បាទសូមស្វាគមន៍បងប្អូនសាសនាសិស្សទាំងអស់ថ្ងៃនេះយើងមកសិក្សាមេរៀន English Grade 4 របស់យើងជាបន្តទៀតអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាទៅលើ Unit 2 Sing បាទអញ្ចឹងគឺ Lesson 3មេរៀនទី3នៅ Lesson 3 Is this a cake Is this a cake តើនេះគឺជានំខេកមួយឬចំណុច A គឺ listen and point បាទស្ដាប់និងចង្អុលអញ្ចឹងយើងចង្អុលទៅលើវត្ថុអ្វីមួយដូចជាកែវដូចជាស្លាបព្រាសមស្លាបព្រាយើងញ៉ាំបាយស្លាបព្រាដងវែងខេកអញ្ចឹងទៅបាទអញ្ចឹង listen យើងប្រែថាស្ដាប់ and និង point យើងប្រែថាចង្អុលយើងអានថា cake cake យើងប្រែថានំបាទនំ cake cake នំ cake spoon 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 ហ្នឹងយើងប្រែថាស្លាបព្រាបាទស្លាបព្រាយើងដួសបាយញ៉ាំfork fork fork យើងប្រែថាស្លាបព្រាសមបាទស្លាបព្រាសម glass glass យើងប្រែថាកែវបាទអញ្ចឹងយើងមើល conversation ខ្លីរបស់យើងគឺរវាង Navi ហើយនិងសានអញ្ចឹងនៅពេលដែលសានជួប Navi សាននិយាយថា Hello Navi is this a cake តើនេះគឺជានំខេកមួយឬNavi ក៏ឆ្លើយទៅវិញថា Hello សាន No it is not អីគេបើយើងថាទេវាមិនមែនជាអីគេឥឡូវគេសួរថាតើនេះគឺជានំខេកឬអញ្ចឹងគាត់ចង្អុលទៅស្លាបព្រាគាត់សួរថាតើនេះគឺជានំខេកឬយើងថាវាមិនមែនជានំខេកទេយើងឆ្លើយថា No it is not ទេវាមិនមែនទេ No it is not a cake ទេវាមិនមែនជានំខេកទេ It is a spoon បាទ it is a spoon អញ្ចឹងវាគឺជាស្លាបព្រាបាទអញ្ចឹងបើសិនគេសួរថា is this a spoon spoon តើគេចង្អុលទៅលើកែវបើថាមិត្តភក្តិយើងចង្អុលទៅលើកែវយើងឆ្លើយថា No it is not a spoon No it is not a spoon ទេវាមិនមែនជាកែវទេ It is a spoon បាទដោយសារមិត្តភក្តិរបស់យើងឆ្លើយថា spoon យើងឆ្លើយថា it is a spoon បាទអញ្ចឹងយើងបញ្ជាក់ថាវាមិនមែនជាកែវទេវាមិនមែនជាស្លាបព្រាទេវាគឺជាកែវអូខេបាទយើងបន្តទៀតគឺសិក្សាទៅលើចំណុច B គឺ listen and say ណាស្ដាប់និងនិយាយ practice with your partner practice with your partner អញ្ចឹង practice នេះយើងប្រែថាការអនុវត្ត with ជាមួយ your របស់អ្នក partner ប្រែថាដៃគូអញ្ចឹងអនុវត្តជាមួយនឹងដៃគូរបស់អ្នក Hi is this a fork Hi is this a fork អញ្ចឹងគាត់ឆ្ងល់ទៅនំខេកសួស្ដីតើនេះគឺជាស្លាបព្រាមួយឬស្លាបព្រាសមមួយឬគាត់ឆ្លើយថា No it is not a fork ទេវាមិនមែនជាស្លាបព្រាសមទេ It is a cake វាគឺជានំខេកបាទបន្តទៀតHi សួស្ដី Is this a cake គាត់សួរស្លាបព្រានេះសួរថាគាត់ចង្អុលទៅស្លាបព្រាហើយគាត់សួរថា Is this a cake តើនេះគឺជានំខេកមួយឬអញ្ចឹងយើងក៏ឆ្លើយវិញថា No it is not a cake ទេវាមិនមែនជានំខេកទេ It is a fork បាទ It is a fork
វាគឺជាស្លាបព្រាសមបាទអញ្ចឹងចំណុចនេះសូមឲ្យបងប្អូនសិក្សានៅសិស្សទាំងអស់អញ្ចឹងយើងយកចិត្តទុកដាក់រៀនហើយយើងអាសាអនុវត្តជាមួយគ្នាបាទដោយសារយើងនៅក្មេងៗបាទអញ្ចឹងយើងបន្តទៅទៀតគឺយើងសិក្សាទៅលើចំណុច C គឺ conversation conversation នេះយើងប្រែថាការសន្ទនា conversation បាទ conversation ការសន្ទនា number 1 គឺ listen and say បាទ listen and say អញ្ចឹងខ្ញុំសូមរំលឹកបន្តិចអំពី is not និងឥឡូវនេះ is not យើងប្រែថា is not យើងអានថា is not និងទម្រង់វែងដែលថា long form ទម្រង់វែង is not ទៅជាស្មើនឹងពាក្យ isn't បាទ isn't នេះគឺជា short form ទម្រង់ខ្លីនេះទម្រង់វែងនេះទម្រង់ខ្លី isn't បាទយើងអាន isn't is not ទៅជា isn't it is ទៅ it's បាទអញ្ចឹងយើង conversation របស់យើងបន្តិចគឺរវាងបូណាហើយនិងរីណាបាទនេះគឺជាទម្រង់ខ្លីរបស់យើងមិញហ្នឹងយើងទម្រង់វែងបាទយើងទម្រង់វែងថា Hi រីណាសួស្តីរីណា is this a bag គាត់ចង្អោលទៅខ្មៅដៃនេះគាត់ថា is this a bag តែនេះគឺជាខ្មៅដៃAlo chịបងមកខ្ញុំចុចថាទៅឲ្យបងឯងដឹងលេខឲ្យហើយទៅបងស្រួលតអ្នកតំណងអីណាបងណាបាទសូមអភ័យទោសសាររវល់បន្តិចបាទអញ្ចឹង Hi Rina សួស្តី Rina is this a bag តើនេះគឺជាកាតាបមួយឬគាត់ចង្អោលទៅខ្មៅដៃឯងហើយគាត់សួរថាតើនេះគឺជាកាតាបមួយឬអញ្ចឹងRina ឆ្លើយថា No it isn't បាទនេះគឺជាទម្រង់ខ្លីរបស់យើងណា No it isn't យើងមិនបាច់ឆ្លើយថា No it is not a bag ទេយើងអាចឆ្លើយបានថា No it isn't it's a pencil បាទទេវាមិនមែនជាកាតាបទេវាគឺខ្មៅដៃបាទ No it isn't យើងគាត់ឆ្លើយថាទេវាមិនមែនជាកាតាបទេ it is a pencil វាគឺជាប៊ិចវាជាខ្មៅដៃបាទអញ្ចឹងយើងបន្តទៅមេរៀនរបស់យើងទៀតគឺចំណុចទី2គឺ ask about thing is the picture ស្ដាប់និងនិយាយបាទស្ដាប់និងនិយាយនេះតែច្រឡំបកប្រែអត់ត្រូវទេសារកន្លែងនេះខ្ញុំអត់បានបកប្រែជាភាសាខ្មែរបាទក៏សូមអភ័យទោសផងដែរអញ្ចឹង ask about thing in the picture ថាសួរអំពីវត្ថុអ្វីមួយនៅក្នុងរូបភាពសួរទៅលើរបស់របរអ្វីមួយនៅក្នុងរូបភាពបាទ ask យើងប្រែទៅសួរ about អំពីthing វត្ថុវាថារបស់របរ in the picture នៅក្នុងរូបភាពអ្វីមួយនៅចូលសារនៅក្នុងសៀវភៅរបស់យើងមានផ្ទាំងរូបភាពហើយមានដូចជាកែវស្លាបព្រាមួកស្អីហ្នឹងអញ្ចឹងនឹងដែលគេថា ask about thing in the picture ឲ្យមើលរបស់របរនៅក្នុងរូបភាពបាទអញ្ចឹងអត់មានអីច្រើនទេចំពោះចំណុចទី2នេះគឺយើងបន្តទៅមុខទៀតដែលយើងនឹងសិក្សាទៅលើចំណុច D បាទចំណុច D គឺ practice យើងអនុវត្ត talk about thing in the picture និយាយអំពីវត្ថុនៅក្នុងរូបភាពបាទនឹងរបស់របរដែលនៅក្នុងរូបភាពរបស់យើងនេះគឺជាអ្វីនេះ Hello hi Rina is this a spoon
Hi Rina is this a spoon តានេះគឺជាស្លាបព្រាមួយឬ No it isn't ទេវាមិនមែនទេ it is a ឥឡូវយើងឆ្លើយ it is a ស្អីទៅ it is a cake it is a glass it is a spoon it is a fork បាទអញ្ចឹង cake glass spoon fork បាទអញ្ចឹងចំណុចទី E គឺ spelling យើងប្រែថាការប្រកប spell the word បាទ spell the word ប្រកបពាក្យអញ្ចឹងក៏ឲ្យប្រកបពាក្យ spelling ការប្រកប spell the word ប្រកប is this a spoon តែនេះគឺជាស្លាបព្រាមួយឬ No it isn't it is a cake បាទ please spell it សូមប្រកប cake C A K E បាទអញ្ចឹងសម្រាប់ចំណុច D និង E យើងតែប៉ុណ្ណឹងបើសិនជាមានចម្ងល់អ្វីអាច comment នៅក្រោមវីដេអូបន្ថែមទៀតបាទអញ្ចឹងយើងសិក្សាទៅលើចំណុច F the letter យើងប្រែថាអក្ខរក្រម listen and practice ស្ដាប់និងអនុវត្ត U V W H Y Z បាទ U V W H Y Z G letter practice អនុវត្តអក្ខរក្រមអញ្ចឹងឲ្យយើង trace the letter នេះខ្ញុំប្រែថា trace the letter អញ្ចឹងឲ្យយើងដានអក្ខរក្រមអញ្ចឹងឲ្យយើងរៀនដានតាមរៀនសរសេរបងប្អូនរៀនសរសេរបាទអញ្ចឹង remember ការចងចាំឬការរំលឹកឡើងវិញ cake យើងប្រែថានំ fork ស្លាបព្រាសម spoon ស្លាបព្រា is this a cake តានេះគឺជាស្លាបនំ cake មួយឬ No it is not អញ្ចឹងទៅ it is a យើងបន្តទៀតបាទចឹងក៏សូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ទីបញ្ចប់បាទអញ្ចឹងរាល់កំហុសខុសឆ្គងឬខ្វះខាតនៅត្រង់កន្លែងណានោះក៏សូមខន្តីនិងអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាបាទសូមអរគុណនិងសូមគោរពលា